យ៉ាអាយូមើលណា Morning Gone Morning Gone Hello Hello មើលដៃយោអើមើលដៃគេមើលដៃចេញញ៉េញដៃចេញដៃរុំលូនហៃយ៉ាហៃយ៉ាហៃហៃយើមើលមើលគេមើលមកអត់មើលមក Hello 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 អត់និយាយយ៉ាងគាត់អាយ៉ាលៀនណៃគាត់លៀនណៃមិនលៀនណៃលៀនអីទឹកមីមហើយយ៉ាបានហើយទៅធ្វើការលោកងាប់ដេកដោយដេកភ្លេងដេកជំរាបគ្នាដេកតែម្នាក់នេះនេះម្នាក់នេះដេកតែនេះនៅ3នាក់អត់តន់ដេកទេម្នាក់នោះខុសគេអត់ដេកទេតែជើងដៃតធាក់យកហ្មងកណែយអត់គេយ៉ាងគាត់អត់គេហាមយំហ chân từ đấy có trời hai mâm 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 hai à đi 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 chân tới để đi đi lưng rừng cô đi lưng rồi